សូមជូនរឿងរលកបោកខ្សាច់ភាគទី12សែនអាម៉ាស់បោះស្បាស្រក់ទឹកភ្នែកច្រោកជោកថ្ពាល់តែម្ដងនាងជាស្រីបរិសុទ្ធណាស់ពុំធ្លាប់វែកញែករឿងផ្លូវចិត្តប្រាប់បរិសុទ្ធទេពាក្យសម្ដីវិតម្លាយរបស់យុធីស្រីអូនណៃនិយាយឡើងចេញបើតាមសន្ទុចិត្តនាងពីមុនសង់តែផ្ដាត់មេដៃលែងលះគេភ្លាមតែពេលនេះនាងនឹកអាណិតដល់អ្នកម្ដាយដែលកំពុងតែមានសេចក្តីសង្ឃឹមយ៉ាងមុតមមថានាងបានទទួលសុភមង្គលមិនដោយគាត់ពីមុននោះទេស្រស់ស្រីមិនដាច់ចិត្តបំផ្លាញសេចក្តីសង្ឃឹមដ៏មុតមមរបស់ម្ដាយឡើយបើនាងធ្លាក់ចូលកន្លងចាស់របស់អ្នកម្ដាយគាត់នឹងឈឺផ្សាថ្វីឡើងទោះអ៊ំប្រុសអ៊ំស្រីល្អចំពោះនាងតែសេចក្តីសោកប្តីប្រពន្ធមានតែពួកនាងពីរអ្នកគត់ដែលអាចកំណត់បានជាពិសេសនាងខ្មាស់ផាយត់ជាងអ្នកណាទាំងអស់បើគេដឹងថានាងត្រូវប្តីលែងលះចោលទៀតកុងគេនឹងយល់ថានាងមិនល្អដូចគេគ្រប់គ្នាយល់ឃើញជីវិតហេតុអ្វីក៏ពិបាកឆ្លងកាត់ខ្លាំងម្ល៉េះដើរកាន់តែឆ្ងាយកាន់តែបរាជ័យដូចជាកាហ្វេមួយកែវឆុងដំបូងវាឈ្ងុយឆ្ងាញ់ណាស់ដល់ទុកយូរទៅកាន់តែត្រជាក់កាន់តែល្វីងជូរចត់ពិបាកលេបខ្លាំងណាស់ទឹកភ្នែកនាងរមាសជោកថ្ពាល់យុធីដើរទៅប្រាក់ក្នុងដីធ្វើមិនដឹងបោះស្មាសម្រេចចិត្តថាមិនលែងលះគ្នាទេនាងត្រូវតែទ្រាំឲ្យបានទោះទ្រាំមិនបានក៏ត្រូវតែបានដែរមិនថាត្រូវលំបាកវេទនាផ្លូវចិត្តប៉ុណានោះទេចំណែកយុធីដេកលក់ធ្វើមិនដឹងព្រោះចិត្តគេរឹងប៉ឹងណាស់ព្រឹកប្រលឹមលោកមេត្រីនិងភរិយាមកទទួលអ្នកស្រីមន្ថានិងបោះស្បាទៅនៅជួបជុំគ្នាឯវិលាធំយុធីខំរៀបចំទឹកមុខធម្មតាវិញឯបោះស្បាក៏ដូច្នោះដែរនាងជាជូនអីវ៉ាន់ដែលត្រូវប្រើប្រាស់ផ្ទាល់ដាក់ក្នុងឡានអ្នកស្រីបោផាអង្អែលក្បាលបោះស្បាកូនស្រីម្សិលមិញហត់នឿយណាស់ទៅហើយទុកឲ្យអ្នកបំរើគេជញ្ជូនបានហើយនាងក្រមុំញញឹមស្រាលចាមិនអីទេម៉ាក់ក្នុងចិត្តស្រីខ្សែនក្តុកក្តួលឪពុកម្ដាយក្មេកដូចជាមានមេត្តាចំពោះនាងណាស់តែបើយុធីចាត់ដាច់យ៉ាងនេះនាងមិនដឹងជាអាចទ្រាំបានដែរឬទេមកដល់ផ្ទះគេយុធីក៏មិនហ៊ានប្រងើយកន្តើយចំពោះម្ដាយក្មេកដែរគេជួយយួរកាត់តាមខោអាវអ្នកស្រីមន្ថាម៉ាក់បន្ទប់ម៉ាក់នៅខាងលើអ្នកស្រីមន្ថាញញឹមឡើងទៅតាមយុធីបោះស្បាកំពុងរៀបចំខោអាវដាក់ចូលក្នុងទូនៅក្នុងបន្ទប់យុធីនាងមុំអ្នកបំរើស្រីជួយរៀបចំទុកដាក់ជាមួយបោះស្បាតែយុធីហាក់មិនរវល់អ្វីទេគេដើរទៅដេកលើកៅអីបត់ក្បែរបង្អួចមើលសំណុំរឿងចោលផ្សេងផ្សេង3ថ្ងៃឈប់សម្រាកមែនពិតតែអារម្មណ៍គេនៅជាប់នឹងការងារជានិច្ចនាងមុំជួយរៀបចំរួចកាត់ចេញទៅវិញបោះស្បាស្លៀកពាក់ឈុតមួយកំ pl ែងនៅផ្ទះលួចមើលមុខយុធីឃើញចិញ្ចាំគេជ្រួញគ្មានរសាយស្រស់ស្រីឈ្ងោកមុខជ្រប់រួចចេញពីក្នុងបន្ទប់នាងទៅស្រោចផ្កាជូតផ្ទះជូតចង្ក្រានបាយដោយខ្លួនឯងជាមួយនាងមុំទូឪពុកម្ដាយក្មេកខ្វាត់ក៏មិនព្រមដែរលោកមេត្រីហោះចិត្តតែក៏រីករាយណាស់ដែលលោកមានកូនប្រសាជាមេផ្ទះល្អយ៉ាងនេះបាយល្ងាចរួចយុធីចូលដេកតាំងពីក្បាលប្រលប់ចំណាយបោះស្បាទៅអង្គុយលេងខាងក្រៅបន្លប់ទុកព្រួយតតែឪពុកម្ដាយដេញទៅព្រមចូលបន្ទប់
រងទ្វារថ្នមថ្នមយុទ្ធីងាកមើលនាងរួចបិទភ្នែកសំងំដេកទៅលើកៅអីបត់នាងក្រមុំដកដង្ហើមធំយកមកតូចបំរងចង់ឲ្យគេតែអ្នកកំឡោះសង្ហាវាចារៀងកំបត់មិនបាច់ចង់ឲ្យខ្ញុំទេបោះស្បាគិតតែខ្លួនឯងទៅបានហើយពីមុនមកខ្ញុំដេកដោយមិនចាំបាច់មានអ្នកណាចង់មកឲ្យទេស្រស់ស្រីឈរផាំងក្តោបមកជាប់ទឹកមុខជូរចត់យុទ្ធីពេបម៉ត់បន្តិចដៀងភ្នែកមើលនាងក្រមុំបោះស្បាមិនបាច់យកការផ្គាប់ផ្គុនមកប្រែប្រួលចិត្តខ្ញុំទេព្រោះខ្ញុំមិនមែនជាមនុស្សចិត្តងាយគេធេងភួយក្របចិត្តក្បាលសំងំដេកបោះស្បារលីងរលងទឹកភ្នែកតែនាងអត់ទ្រាំមិនយំទេនាងដើរយឺតៗទៅអង្គុយលើក្រែដេកនាងចាប់ភ្លឹកថាមានអ្នកច្រណែននន្ទាតាមបំផ្លាញសេចក្តីសុខរបស់នាងហើយដូច្នេះនាងរឹតតែមិនព្រមលែងលះនឹងយុទ្ធីថែមទៀតដើម្បីឈ្នះល្បិចគេទាំងនោះត្រូវតែវេចរកមុខអ្នកដែលព្យាបាទនាងមិនត្រូវសម្រាប់ទឹកភ្នែកទេវាជាលក្ខណៈតន់ខ្សោយខ្វះការតស៊ូស្រស់ស្រីជូតទឹកភ្នែកយ៉ាងប្រញាប់រួចចូលគេងតែម្នាក់ឯងលើពុកទាំងខូចក្បាលចាក់ស្រេះដោយបញ្ហារាប់ម៉ឺនសែនព្រឹកនេះយុទ្ធីងើបពីព្រលឹមងូតទឹកផ្លាស់ខោអាវទៅធ្វើការវិញឯបោះស្បាក៏ស្លៀកពាក់ស្អាតបាតចេញទៅផ្សារដែរលោកមេត្រីកំពុងអង្គុយស្រស់ស្រូបអាហារពេលព្រឹកជុំគ្នានៅតុអាហារឃើញយុទ្ធីដូចជាប្រញាប់ក៏ងាកមើលមកកូនយុទ្ធីកូនជូនប្រពន្ធទៅផ្សារផងទៅចាំហោះទៅកន្លែងធ្វើការអូខ្ញុំប្រញាប់ណាស់ប៉ាការងារជាអធិការប៉ូលីសមិនដូចការងារស៊ីវិលធម្មតានោះទេឲ្យពូសវ័កជូនបោះស្មាទៅផ្សារចុះនាងក្រមុំប្រញាប់ឆ្លើយមិនអីទេលោកប៉ាកូនទៅផ្សារជាមួយពូសវ័កបានហើយលោកមេត្រីក្រវីក្បាលយឺតយឺតយីកូនឯងនេះរៀបការហើយក៏នៅតែកិច្ចការងារជាងប្រពន្ធដែរយុទ្ធីបើកឡានស៊ីបរបស់គេចេញទៅធ្វើការចំណែកកូនឡានរបស់លោកមេត្រីទុកឲ្យសូហ្វជូនបោះស្មាទៅផ្សារនាងក្រមុំបានជួបលោករ៉េតនៅមុខសន្តាគារនាងរត់ចុះទៅជួបឪពុកដោយត្រេកអរលោកប៉ាអភ័យទោសឲ្យកូនផងកូនបានរៀបការដោយមិនជម្រាបលោកប៉ាព្រោះកូនខ្លាចអ្នកស្រីណាលីជាពិសេសម៉ែនៅតែខាងប៉ាមិនតាន់បាត់ជាតិនេះកូនអភ័ព្វណាស់មានឪពុកបែកបាក់មិនបានរស់នៅជួបជុំគ្នាដូចគេដតីលោករ៉េតអង្អែលក្បាលកូនដោយក្តីនឹករលឹកមិនអីទេឲ្យតែកូនបានសុខប៉ាត្រេកអរណាស់ទៅហើយឥឡូវនេះប៉ាមិនបាននៅជាមួយណាលីទៀតទេប៉ាកំពុងដោះស្រាយរឿងផ្ទាល់ខ្លួនឲ្យជ្រះស្រឡះជាមុនសិនសង្ឃឹមថាថ្ងៃក្រោយឪពុកកូនយើងនឹងបានរស់នៅជួបជុំគ្នាទាំងម៉ាក់កូនថែមទៀតផងបោះស្មាក្តាប់ដៃឪពុកដោយក្តីរីករាយចាកូនរងចាំពេលវេលានោះជានិច្ចហើយរហូតទៅមិនថាប៉ុន្មានខែឬប៉ុន្មានឆ្នាំទេកូនចង់បានគ្រួសារមួយដែលពោពេញដោយសុភមង្គលលោកណារ៉េតអោបកូនស្រីដោយក្តីស្រឡាញ់អាណិតលោកភ្ញាក់ខ្លួនហើយមន្តថាជាភរិយាគ្រប់លក្ខចំណែកបោះស្មាជាកូនល្អលោកក៏ប្រាថ្នាចង់បានការជួបជុំមួយដោយតែកូនស្រមៃដែរនៅលើស្ពីនពោស័តផាយត់កំពុងឈរទល់មុខអានីណាទាំងទឹកមុខភ្ញាក់ផ្អើលក្រៃលែងព្រោះនីណាកំពុងខឹងនឹងយត់ខ្លាំងណាស់ដែលគេបដិសេធមិនព្រមរៀបការជាមួយនាង
ទៅនាងខឹងញោមមកចង្អល់មកគេទាំងពេញទៅដោយភ្លឹងកំហឹងលោកមានបៃដូងជាព្រានារីមែនទេលោកយកវិឡាមួយខ្នងមកដោះចម្ពាក់បំណុលស្នាយរវាងយើងទាំងពីរនឹកស្មានថាគ្រប់គ្រាន់មែនទេផាយត់មានទឹកមុខស្ងួតស្ងប់ដកបារៃមកអត់ជក់នីណាយល់ថាវិឡាមួយវាជាចំនួនតិចតួចឬកុំភ្លេចឲ្យសោះថានាងមិនមែនជានារីបរិសុទ្ធសម្រាប់ខ្ញុំទេដែលខ្ញុំធ្វើនេះព្រោះតែខ្ញុំមានចិត្តអាណិតប៉ុណ្ណោះខ្ញុំមិនត្រូវការពាក្យរៀបការឡើយស្ត្រីជាស្អីទៅងាយយកក៏ងាយរលាយចាំបាច់អីខ្ញុំចំណាយពេលអស់មួយជីវិតរបស់ខ្ញុំសម្រាប់ពាក្យរៀបការដល់ឥតន័យនោះនីណាឈានថយម្ដងមួយចំហៀនទាំងក្តាប់ដៃយ៉ាងណែនខំបបូរមាត់ល្អខ្ញុំក៏ចង់ឲ្យលោកក្អួតឈាមមិនចេញដូចជារូបខ្ញុំដែរប្រាប់ឲ្យលោកស្ដាប់ម្ដងទៅចោះបោះស្បាគ្មានសង្ស័យអណាទេគឺជាល្បិចរបស់ខ្ញុំបំបែកបំបាក់ពួកលោកបើខ្ញុំមិនបានរៀបការនឹងលោកស្រីណាក៏មិនអាចទទួលបានដែរឥឡូវបោះស្បារៀបការនឹងអធិការម្នាក់ទៅហើយតែពួកគេក៏នៅមិនបានសុខគ្នាដែរព្រោះបោះស្បាជាស្រីដែលបងប្រុសខ្ញុំពេញចិត្តផៃយ៉តទទួលអារម្មណ៍ដោយគេច្រានទម្លាក់ជ្រោះជ្រៅស្រាខ្លួនហឹងត្រជាអស់នាងថាម៉េចនីណាបេបមាត់ដៃគិតខ្លួនឯងទៅស្រីណាលោកអាចលោលេងបានពូចមកតែខ្មាំងដូចអានីណាលោកប្រកាសជារកទឹកផឹកមិនតាន់ទេរួចនាងបង្វល់ខ្លួនដើរចេញទៅព្រមជាមួយសំណើចចំអកលាន់ខ្ទក់ក្នុងត្រជាផាយត់អ្នកប្រុសឈរច្រដៃម្នាក់ឯងលើស្ពានដែលក្តីសោកសៅនាងរៀបការរួចទៅហើយអ្នកកំឡោះកំពុងស្រមៃឃើញកាយវិការស្រកុតស្រកុំរបស់បស្បានេះហើយព្រោះតែអ្នកចូលចិត្តយកស្នេហាមកធ្វើជាល្បែងលេងសើចទីបំផុតស្នេហារែងមាយបានធ្វើឲ្យរលាយបាត់ស្នេហាពិតរបស់អ្នកទៅហើយមេនោបាក់ឡានយ៉ាងលឿនទៅភ្នំពេញឲ្យស្មើនឹងសន្ទុះចិត្តរបស់អ្នកដែលកំពុងពុះកញ្ជ្រោលហោះប្រមាណមកដល់ភ្នំពេញឃើញផ្ទះនាងចាក់សោអ្នកចិត្តខាងបានប្រាប់ថាបោះស្បាបានទៅរស់នៅតាមប្តីនាងហើយផាយត់ត្រូវមកលើចង្កូតឡានយ៉ាងស្ងៀមស្ងាត់នៅមាត់ទន្លេខ្យល់បក់ផាត់មកដល់តែមិនអាចជំរះក្តីសោកស្ដាយពីក្នុងចិត្តអ្នកទេអ្នកជាកូនប្រុសចង់បានកតស័ព្ទចង់បានកតញ្ញុភាពក៏អាចពុះពីបានតែបើចង់បានស្នេហាពិតប្រាកដពីក្នុងក្រអៅបេះដូងគ្មានខ្លាញ់បន្លំគ្មានលោកឡំដោយទឹកប្រាក់ដោយបេះដូងរបស់ស្បាផាយត់ប្រកាសជាមិនអាចរកបានដោយងាយងាយឡើយផាយត់ផ្លាស់ប្ដូរតែមួយប្រិចភ្នែកភាពខលរប៉ារប៉ោចភាពផ្លើតផ្លើនកំពុងបញ្យល់អ្នកហើយថាលទ្ធផលចុងក្រោយគឺការបាត់បង់បោះស្បាភ្ញាក់តាំងពីព្រលឹមឆុងកាហ្វេជូតផ្ទះរួចស្រេចនាងមុំងើបមិនតាន់ផងឪពុកម្ដាយកាន់តែពេញចិត្តនាងតែយុធីកាន់តែក្តៅចិត្តទៅវិញគេយល់ថានាងផ្កើនគេសម្បំណាស់ចង់ស្ដីថាយ៉ាងណាក៏នាងមិនតស្មានថាខំផ្គប់ចិត្តឪពុកម្ដាយគេយ៉ាងដូច្នេះមិនអាចលែងគ្នាដាច់ឬគ្រាន់តែវានៅថ្មីថ្មីពេកគេមិនទាន់ហ៊ានធ្វើអ្វីប្រទេសប្រដាអ្នកប្រុសសង្ខាអ្នកឃើញមជ្ឈបាយមួយហើយដែលមិនបាច់ឲ្យគេប្រុងប្រយ័ត្នខ្លួនចំពោះភ្នែកឪពុកម្ដាយដូចរាល់ថ្ងៃនេះនៅក្នុងបន្ទប់សាឡុងក្រោយពេលស្រស់ស្រូបអាហារពេលព្រឹករួចយុធីប្រាប់ឪពុកម្ដាយចំពោះមុខអ្នកស្រីមន្តថានិងបស្បាប៉ាម៉ាក់ឥឡូវនេះរឿងរ៉ាវកាន់តែច្រើនមកមានញឹកខ្លាំងណាស់លោកស្នងការតម្រូវឲ្យខ្ញុំទៅនៅផ្ទះរបស់ក្រសួងក្នុងកន្លែងប៉ូលីសតែម្ដងខ្ញុំត្រូវយកប្រពន្ធទៅនៅជុំគ្នាឯណោះ
អ្នកស្រីទាំងពីរងាកមើលមកគ្នាអូកូនចង់បាច់ផ្ទះឬបាទនេះជាបញ្ជាថ្នាក់លើខ្ញុំក៏ចង់យកប្រពន្ធទៅជាមួយដែរលោកមេត្រីងក់ក្បាលតាច់តាច់រឿងប្រពន្ធត្រូវតែតាមប្តីហើយតែឧស្សាហ៍នាំគ្នាមកលេងជាមួយប៉ាម៉ាក់ផងណាបោះស្មាញញឹមស្រាលចាកូនដឹងហើយអ្នកស្រីបផាមើលមកយុធីចុះកូនគិតរើទៅនៅឯណោះអង្កាលដែរផ្ទះរត់ឲ្យនោះស្អាតបាតដែរឬទេកូនបាទកូនរើអីវ៉ាន់ទៅស្អែកនេះតែម្ដងផ្ទះនោះសំរុំល្មមនៅពីរនាក់មិនចង្អៀតទេម៉ាក់ពួកគេរើអីវ៉ាន់មករៀបចំផ្ទះថ្មីដែលរត់ប្រកល់ឲ្យនៅក្បែរស្នាក់ការប៉ូលីសលោកមេត្រីនិងអ្នកស្រីទាំងពីរក៏ឲ្យអ្នកបម្រើមកជួយរៀបចំផ្ទះកូនតាល់តែរួចរាល់ស្អាតបាត